ចង់បាន outfit ឲ្យស្អាតហើយដូចចិត្តចេះខ្ញុំអត់មានអីក្រៅពីទិញមកពីចិនទេ So let's unboxing DOSB haul ជាមួយខ្ញុំទាំងអស់គ្នាហើយបានទាំងអស់ហ្នឹងខ្ញុំ order មកពី DOSB Express សារ app super ខ្លាំងហើយចង់ទិញអីវ៉ាន់មកពីចិនអីក៏បានដែរបានគ្រប់ប្រភេទហ្មងឲ្យតែស្របច្បាប់ក្រុមហ៊ុនធានាសងលុយ100%ទៀតបើទិញមកខូចខាតបែកបាក់ខុស size ចឹងដឹកវិញក៏អត់ចាក់កដែរខ្ញុំបានដៃពួយបរយសំខាន់ក្រុមហ៊ុនខ្មែរហើយមានសាខានៅចិនធំត្រូវទៀត order ច្រើនពេកខ្ញុំនឹងភ្លេចអីស្អីខ្លះហើយចាក់នេះសាច់ស្អាតមកដូចរូបវេះបាត់ហ្មងគាត់តែឃើញដំបូងខ្ញុំប្លែកចិត្តថាចែកជុំពាក់មិនវិញហើយខ្ញុំមិនសូវស្រឡាញ់អីណាស់ណាចឹងខ្ញុំឲ្យផ្កាយ4តាមតម្លៃនិងគុណភាពបានបន្ទាប់នឹងជាប្រភេទប្រអប់ម្ដងនេះទាញមើលគេ1 2 3ចាគឺស្បែកជើងក៏វែតែ reaction ខ្ញុំទៅដល់ថ្ងៃស្បែកឡាលងស្អាតខ្លាំងហ្មងតម្លៃក៏ធូរទៀតចង់ខ្ញុំឲ្យ5 star ពេញបុកហ្មងរបៀបទិញក្នុង app DOSB Express ឥឡូវហ្នឹងគឺកាន់តែងាយស្រួលជាងមុនទៀតគ្នាចង់ទិញអីគ្រាន់តែ scan អីវ៉ាន់ហ្នឹងមកគឺចេញមកដូចចិត្តចង់ហ្មងមួយក៏អ្នកគ្នាមានរូបឬមួយក៏ screenshot ស្រាប់អ្នកគ្នាគ្រាន់ upload រូបហ្នឹងក្នុង app ចឹងមកហើយចុច scan មកប៉ក់មកបានហើយមានធ្វើអញ្ចឹងស្រួលខ្លាំងដោយសារជួយចិត្តទិញអីឲ្យបានដូចចិត្តហើយក្រៅនេះវិញខ្ញុំទិញមកតម្លៃវាធូរដែរ10រៀលជាងហ្នឹងអញ្ចឹងទៅវាអត់សូវក្រាស់ទេវីដេអូនោះអត់ស្រឡាញ់សោះហ្មងឡើងតួតែដល់ពេលបោកហើយស្អាតអត់ដីឲ្យ5 stars បានបន្ទាប់នេះជាប្រភេទអាវក្រៅទៀតហើយហើយតម្លៃអត់ដល់20រៀលទេហើយយកមកស្អាតដូចរូបចឹងហើយដំបូងខ្ញុំមានអារម្មណ៍ថាគុណភាពមិនសូវណាស់ណែតែដល់ពេលកាន់យូរៗទៅមានអារម្មណ៍ថាគុណភាពគេស្អាតដែរចាខាងក្រៅល្មមខាងក្នុងសាច់តុនហើយទប់តិចបានល្អទៀត detail វិញកាន់តែអែមមានកប៉ាល់ឡើងច្រើនតហោបានមួយហ្នឹងមិនមែនស្រួលទេណាចឹង5 star ពេញបឹបហ្មងចាយស្រឡាញ់ខ្លាំងខាងលើហ្នឹង DOSB Express មាន promotion 50%ទៀតហ្នឹងមួយ10ដុល្លារអ្នកគ្នាបង់មុនតែ5ដុល្លារចាំឲ្យបានមកដល់បង់ថែម5ដុល្លារទៀតក៏បានដែរសេះណា promotion ហ្នឹងអត់មាន app ណាដូច DOSB Express ទេហើយអាវនេះសាច់ស្អាត5 stars ហើយបានបន្ទាប់របស់ខ្ញុំហ្នឹងអ្នកគ្នាប្រកាសជាឆ្ងល់ថាអីគេពិបាកបរិយាយខ្លាំងអាហ្នឹងរបៀបថាដាក់ក្នុងបាតស្បែកជើងអីចឹងបីកុំឲ្យល្ងាបាត់ជើងហើយមើលទៅតំណងដែរគ្រាន់អត់ទាន់បានតេស្តចឹងខ្ញុំឲ្យ4 stars ហើយអូចោអូឡើងឃើញស្រោមជើងម៉ូតនេះលយពេកក៏ order ទៅមុខស្អាត4 stars បានបន្ទាប់ហ្នឹងប្រភេទខោជើងប៉ាត់ខ្ញុំឃើញម៉ូតហ្នឹងស្រឡាញ់យូរហើយចឹងចឹងសាមញ្ញស្អាតហើយស្រួលលេង style ថាឲ្យដូចរូបវាមិនដូចរូប100%ទេតម្លៃប៉ុណ្ណឹងវារៀងធូរដែរហើយកណាត់រៀងស្ដើងប៉ុន្តែតម្លៃដល់10រៀលពាក់មកឃើញកលងខុងតែស្អាតខ្ញុំឲ្យ5 stars ព្រោះឯតម្លៃល្អខ្លាំងបានបន្ទាប់ហ្នឹងប្រភេទសពតហើយពណ៌ខ្មៅចឹងវាស្រួលលេង style មកវាអត់ comfy សោះដូចស្លៀកក្រដាសឡើងហឹងហើយពេលយកទៅបោកហើយទន់ស្រួលស្លៀកវិញសំខាន់មានរូបសងខាងលេង style បានច្រើនទៀតតាមពិតបើគេ quality ស្អាតហើយតម្លៃធូរខ្លាំងទៀតចុងក្រោយខោជើងបាត់តដែរម៉ូតដូចមិនចឹងទាំងគុណភាពតម្លៃអីដូចគ្នាទាំងអស់បើសិនអ្នកគ្នាចង់ order ឲ្យបានមកពីចិនអីក៏ភ្លេច order ក្នុង app DOSB Express។